រឿងលុយជារឿងដែលតកតងនឹងជីវភាពលុយអាចធ្វើឲ្យយើងខ្លាចទៅជាអ្នកមានបណ្ដោះអាសន្នលុយមិនអាចធ្វើឲ្យយើងខ្លាចជាអ្នកមានពិតប្រាកដទេលុយអាចធ្វើឲ្យយើងខ្លាចជាអ្នកមានបណ្ដោះអាសន្នប៉ុន្តែចំណេះដឹងតកតងនឹងលុយឬចំណេះដឹងលុយទៅអាចធ្វើឲ្យយើងខ្លាចទៅជាអ្នកមានយ៉ាងពិតប្រាកដស្ថិតស្ថេរយូរអង្វែងគង់វង្សហើយចំណេះដឹងខាងលុយនេះគឺជាចំណេះដឹងមួយដែលមានសារៈសំខាន់សម្រាប់សម័យកាលដែលគេចាយលុយក្នុងសម័យកាលចាយលុយយើងត្រូវមានចំណេះដឹងខាងលុយប្រសិនបើយើងអត់មានចំណេះដឹងខាងលុយទេយើងរកលុយមកអត់សល់ហើយយើងមិនអាចរលាស់ខ្លួនចេញពីភាពក្រីក្រយើងមិនអាចរលាស់ខ្លួនចេញពីអន្តៈច្រវាក់នៃភាពជាខ្ញុំកញ្ចេះរបស់លុយហើយយើងនៅតែខ្លាចជាខ្ញុំកញ្ចេះរបស់លុយអស់មួយជីវិតមានន័យថាយើងធ្វើការតត្រុកតត្រុកតត្រុកយ៉ាងរហាមរហាមតាំងពីសក់ខ្មៅដល់សក់សតាំងពីក្មេងដល់ចាស់កោងខ្នងយើងនៅតែខ្វះលុយអស់មួយជីវិតសួរថាតើដើម្បីគ្រប់គ្រងលុយយើងត្រូវធ្វើម៉េចដើម្បីគ្រប់គ្រងលុយគឺលុយដែលយើងបានមកទាំងប៉ុន្មានដំបូងបំផុតយើងត្រូវបែងចែកទៅផ្នែកសន្សំយើងបានដឹងហើយថាក្នុងជីវភាពប្រចាំថ្ងៃរបស់យើងយើងត្រូវការចំណាយបាយទឹកភ្លើងសាំងសម្ភារបំពាក់ធម្មពលផ្សេងផ្សេងអញ្ចឹងអាចចំណាយទាំងអស់ហ្នឹងវាជាចំណាយមួយចាំបាច់ប៉ុន្តែភាពចាំបាច់ទាំងអស់នេះក៏មានអ្នកខ្លះប្រើប្រាស់ក្នុងរឿងមិនចាំបាច់ហេតុអីយើងចាំបាច់មានអាវដល់ទៅ50 60អាវក្នុងទូអាវតែ4 10ទៅបានហើយហេតុអីយើងត្រូវមានស្បែកជើង20 30គូហេតុអីយើងត្រូវមានអាប្រដាប់ម៉ាក់កាយេនោះរាប់កាឆេយើងកាត់បន្ថយចំណាយទាំងអស់ដែលអត់ចាំបាច់ឬយើងអាចបញ្ឈប់ចំណាយទាំងអស់ដែលខ្ជះខ្ជាយហេតុអីយើងចាំបាច់ទៅផឹកកាហ្វេហាងអាកាហ្វេដែលយើងទិញមកហ្មងមកកញ្ចប់1000ឬ2000យើងអាចកូរជាមួយទឹកក្តៅផឹកបានតាហេតុអីយើងចាំបាច់ចូលទៅផឹកកាហ្វេ brand 10000 20000រៀលអង្គុយម៉ាស៊ីនត្រជាក់ឲ្យពុកឆ្អឹងផឹកទឹកកកចូលជាតិគីមីឲ្យខូចសុខភាពហេតុអីចិត្តយើងទំនើងនឹងវាមកពីអំនួតវាមកពីអារម្មណ៍ស្រើបស្រាលចង់អួតគេគ្រាន់តែហាត់ប្រាណហេតុអីក៏ចាំបាច់ចូលក្លឹបជុំវិញផ្ទះយើងនឹងរត់ទៅបែកញើសដូចតែគ្នាទៅដល់ក្លឹបយើងប្រើកម្លាំងដូចតែគ្នាយើងថាឲ្យអត់មានឧបករណ៍អ្នកណាថាអត់មានឧបករណ៍បើមិនចឹងចាស់ចាស់ពីដើមស្លាប់អស់ទៅហើយឧបករណ៍គឺយើងនឹងដៃយើងជាឧបករណ៍ជើងយើងជាឧបករណ៍ក្បាលពោះយើងជាឧបករណ៍ហាត់ទៅលោតទៅក្រាបទៅអវងទៅអញ្ចឹងយើងមើលយើងពិនិត្យមើលថាចំណាយទាំងអស់នេះប្រឈប់វាទូរស័ព្ទយើងត្រូវនិយាយសាច់ការចាំនិយាយបើមិននិយាយសាច់ការកុំនិយាយហើយមុននឹងនិយាយយើងរៀបចំប្រធានបទឲ្យបានត្រឹមត្រូវថាយើងចង់និយាយអ្វីនិយាយទូរស័ព្ទវាខាតខួរក្បាលផងវាធ្វើឲ្យប៉ះពាល់ដល់ខួរក្បាលដោយសារវត្ថុសកម្មផងខាតពេលវេលាផងអស់ថ្មទូរស័ព្ទផងអញ្ចឹងយើងមើលថាតើចាំបាច់ប៉ុណ្ណាបើចាំបាច់ប៉ុណ្ណាយើងនិយាយត្រឹមតែចាំបាច់នឹងអ្វីដែលមិនចាំបាច់កាត់ចេញទាំងអស់នេះយើងនិយាយអំពីការចំណាយជាងពេលដែលយើងបានលុយមកយើងត្រូវទី1ចំណាយតែអ្វីដែលចាំបាច់យើងគិតខ្លួនយើងថាចំណាយណាដែលចាំបាច់ប៉ុន្តែមុននឹងចំណាយចាំបាច់ហ្នឹងរឿងមួយដែលយើងត្រូវធ្វើដំបូងបំផុតត្រូវធ្វើមុនចំណាយគឺការដកសន្សំដកវាសន្សំមុនមនុស្សភាគច្រើនគឺថាតាល់តែចាយសល់ទើបសន្សំបើប្រាក់ខែមកបាន500ដុល្លារមើលទៅថាខែនេះចាយអស់ត្រឹមតែ300ដុល្លារនៅសល់200ចាំសន្សំអ្នកជោគជ័យគេអត់ធ្វើអញ្ចឹងទេអ្នកជោគជ័យគេសន្សំមុនចាយសុកចិត្តចាយឲ្យស្ដួលតែកុំឲ្យវាដាច់បើកលុយមកគឺយើងសន្សំយ៉ាងហោចណាស់ 10% យ៉ាងតិច 10% ដក 10% សន្សំញាត់ទុកក្នុងកូនជ្រូកឬដាក់ក្នុងធនាគារនៅសល់ប្រមាណទៀតចាំចំណាយទៅលើភាពចាំបាច់អស់ពីនឹងហើយគឺយើងត្រូវសន្សំសន្សំវាសិន
ពីព្រោះយើងសន្សំដើម្បីរលាស់ខ្លួនចេញពីក្រីក្រយើងមិនមែនធ្វើជាខ្ញុំកញ្ចេះលុយអស់មួយជីវិតទេមិនមែនថាប្រាក់ខែមកឬក៏ប្រាក់ចំណូលពីការរកស៊ីមកចាយបានត្រឹមតែមួយខែចាយបានមួយខែត្រូវចំណាយជីវិតមួយខែទៀតទៅធ្វើទៀតដើម្បីបានមួយខែទៀតបើយើងដកសន្សំបាន 10% ក្នុងមួយខែមួយខែ 10% អញ្ចឹងមួយឆ្នាំយើងនឹងសល់បាន 120% អញ្ចឹងយើងខ្លាយទៅជាម្ចាស់លុយប៉ុណ្ណឹងហើយមែនទេដែលយើងអត់សន្សំសោះយើងមិនមែនខ្លាយទៅជាម្ចាស់លុយទេយើងខ្លាយទៅជាកញ្ចេះលុយលុយដែលយើងសន្សំគឺជាលុយដែលសល់លុយដែលមិនសន្សំគឺអត់សល់បើសិនជាក្នុងប្រាក់ចំណូលដែលយើងរកបាន 100% យើងគិតមើលថាបើយើងចាយចាស់ជីក៏ជីវិតយើងតែប៉ុណ្្នឹងហើយបើយើងសន្សំក៏ជីវិតយើងតែប៉ុណ្្នឹងមែនទេថ្ងៃហ្នឹងបើយើងចាយលុយ100ដុល្លារជីវិតយើងមានហោះអីជាងហ្នឹងបើយើងអត់ចាយ100ដុល្លារក៏ជីវិតយើងវានៅតែប៉ុណ្្នឹងហើយអាក្រក់ជាងហ្នឹងទៅទៀតបើយើងមិនតន់ខ្លាយទៅជាអ្នកមានទេយើងចាយលុយកាន់តែធំគេសើចចំអកកាន់តែច្រើនអ្នកមានការចេះដឹងគេអត់ទៅសើទេគេតសើអ្នកដែលអត់មានលុយហើយខំសន្សំខំរកខំត្បិតត្បៀតដល់ពេលយើងអត់មានលុយយើងមានផ្ទះប្រមាណហើយយើងមានដីប្រមាណហើយយើងមានលុយប្រមាណហើយបានជាយើងខំដើរដឹកឆ្កែដើរលេងតាមមាត់ទន្លេធ្វើចរិតជាអ្នកមានស្លៀកពាក់ខោអាវសិតតែ brand យើងចាយនឹងចាយឲ្យគេមើលងាយមិនមែនចាយឲ្យគេតសើទេយើងអត់ត្រូវអួតលុយដែលយើងចាយនឹងទេយើងត្រូវអួតលុយដែលយើងនៅសល់យើងអត់ត្រូវអួតអ្វីដែលយើងមាននឹងទេអត់ត្រូវអួតរបស់របរដែលយើងមាននេះតែត្រូវអួតសមត្ថភាពដែលយើងមានយើងអត់ត្រូវអួតលុយទេតែយើងត្រូវអួតប្រភពលុយមែនទេអញ្ចឹងយើងសំលុយសន្សំលុយយើងសន្សំហើយយកមកធ្វើម៉េចទៀតយើងមិនមែនសន្សំលុយទុកក្រោមខ្នើយទេយើងសន្សំលុយយកមកទុកក្នុងការវិនិយោគណាយើងសំលុយដើម្បីយើងវិនិយោគយើងសំលុយយកលុយនោះមកបង្កើតកូនវាយកលុយនោះមកភ្ញាស់យកលុយនោះមកទិញទ្រព្យមកដល់ចំណុចនេះយើងត្រូវយល់អំពីទ្រព្យហើយនឹងបំណុលស្អីជាទ្រព្យស្អីជាបំណុលទ្រព្យគឺជាអ្វីដែលយើងចំណេញអំពីវាឬជាអ្វីដែលវារកចំណេញឲ្យយើងបើយើងទិញរបស់មួយមករបស់នឹងរកលុយឲ្យយើងអានឹងគេហៅថាទ្រព្យបើយើងទិញឡានឡាននឹងរកលុយឲ្យយើងអានឹងជាទ្រព្យតែបើយើងទិញរបស់នឹងមកហើយយើងត្រូវចំណាយលុយជាប្រចាំទៀតចំណាយលុយទៅលើសាំងចំណាយលុយទៅលើសឹកភាពសឹករិចរិលចំណាយលុយទៅលើពេលវេលាត្រូវដើរលេងជាមួយវាអានឹងជាបំណុលពេលខ្លះយើងទិញបំណុលតែច្រឡំថាជាទ្រព្យឧទាហរណ៍ថាយើងទិញទូទឹកកកមួយចូលផ្ទះយើងថាផ្ទះអញកាលលើកមុនអត់មានទូទឹកកកឥឡូវមានទូទឹកកកណាអស់ចាណាឥឡូវអញជិតខ្លាចជាអ្នកមានហើយនេះទ្រព្យរបស់អញអាទូទឹកកកនឹងមិនជាទ្រព្យណាអានឹងវាស៊ីលុយយើងរហូតវាស៊ីថ្លៃភ្លើងផងបើខ្ចីលុយគេទៅទិញទៀតវាអស់ការប្រាក់ទៀតហើយភាពសឹករិចរិលនិងភាពចាស់ដែលយើងហៅថារំលោះថ្លៃហ្នឹងគឺវារលោះទៅរហូតហើយយើងថាខែនេះអញទិញបានទូទឹកកកមួយខែក្រោយអញទិញបានឆ្នាំងអ៊ុតមួយទៀតឆ្នាំងអ៊ុតអគ្គិសនីខែក្រោយទៀតអញទិញបានម៉ាស៊ីនត្រជាក់មួយទៀតខែក្រោយទៀតអញទិញបានទូដាក់ខោអាវទៀតខែក្រោយទៀតទិញបានរបស់របរផ្សេងៗកាបអីសាឡុងអូអញគឺជាអ្នកដែលមានទ្រព្យមិនមានទ្រព្យទេយើងកំពុងតែទិញបំណុលហើយយើងច្រឡំថាអាហ្នឹងវាជាទ្រព្យទ្រព្យវារកឲ្យយើងទិញមករកចំណូលឲ្យយើងហ្នឹងគេហៅថាទ្រព្យបើយើងទិញរបស់ហ្នឹងមកហើយវាយកលុយចេញពីផ្ទះយើងជាប្រចាំវាគឺជាបំណុលបើយើងទិញឡានយកមកជីះទៅសឹករិចរិលជីះទៅអត់មានបានអីមកវិញចំណាយសាំងចំណាយពេលវេលាអាហ្នឹងវាជាបំណុលតែបើសិនតែថ្ងៃនេះយើងសំលុយយកទៅទិញឡានមួយហើយឡានហ្នឹងយើងដាក់ជួលទិញឡាន10000ដុល្លារដាក់ជួលបានមួយខែ1000ដុល្លារមកវិញអាហ្នឹងបានគេហៅថាជាទ្រព្យអញ្ចឹងយើងសំលុយយកទៅណាយើងសំលុយយកមកទិញទ្រព្យពីព្រោះទ្រព្យវានឹងបង្កើតលុយឲ្យយើងទ្រព្យវាដូចពងមាន់យើងភ្ញាស់អញ្ចឹងយើងយកពងមាន់យកទៅភ្ញាស់ទៅវាកើតកូនមាន់កូននឹងធំឡើងមានពងមានអីតទៀត
វាក៏ដូចជាក្របរុក្ខជាតិមួយក្របទូចដែលយើងយកទៅដាំហើយវាដោះចេញដើមផ្លែផ្កាផ្លែហើយយើងបំបែកបណ្ដោះវាតទៅទៀតអានោះវាក៏ជាទ្រព្យគឺវាធ្វើឲ្យយើងចំណេញអញ្ចឹងយើងពិចារណាមើលថាតើយើងបានទិញអីលុយដែលយើងសំ 10% ហ្នឹងសរុបទៅបានចំនួន1ឧទាហរណ៍ថា $1,000 ទៅចុះសម្រាប់$1,000ហ្នឹងយើងយកទៅទិញទូទឹកកកអានោះជាបំណុលហើយតែបើយើងយក $1,000នេះយកទៅទិញដីទិញដីបានមហាតាខែក្រោយសន្សំលុយបាន$300ទៀតដាំបឺបានមហាតាលើដីហ្នឹងអាហ្នឹងឯងជាទ្រព្យរបស់យើង3ឆ្នាំក្រោយបឺហ្នឹងក៏បានផលដីក៏ឡើងថ្លៃឃើញយើងរំដោះខ្លួនចេញពីភាពក្រីក្របានហើយបាទអញ្ចឹងពេលខ្លះយើងធ្វើការតាមមួយឆ្នាំប្រាក់ខែ$500ឬប្រាក់ខែ$300ធ្វើការបដាសន្សំលុយបដាហើយយើងត្រូវមានគោលបំណងឲ្យបានច្បាស់លាស់ក្នុងជីវិតយើងថាថ្ងៃក្រោយយើងចង់ក្លាយទៅជាអ្វីអាយើងចង់ក្លាយទៅជាអ្វីនឹងដើម្បីឲ្យយើងចូលទៅធ្វើការឲ្យត្រូវកន្លែងការងារដែលយើងចង់ក្លាយទៅជានឹងដល់ពេលយើងធ្វើការងារនឹងចប់មិនត្រឹមតែបានលុយសន្សំនឹងទេគឺថែមទាំងបានសមត្ថភាពដែលជាប្រភពលុយសមត្ថភាពនេះអស្ចារ្យជាងលុយទៀតសំខាន់ជាងលុយទៅទៀតអញ្ចឹងពេលដែលយើងសំលុយក៏បានសមត្ថភាពក៏បានចេញទៅបើក business តកតងទៅនឹងសមត្ថភាពរបស់យើងនឹងអញ្ចឹងយើងរលាស់ខ្លួនចេញពីភាពក្រីក្ររបស់យើងតាមវិធីទី1កាត់បន្ថយចំណាយទាំងអស់ឬក៏ថាលុបបំបាត់ចំណាយដែលអត់ប្រយោជន៍ទាំងអស់ទី2សន្សំលុយយកទៅទិញទ្រព្យវិនិយោគបន្តទៅទៀតដើម្បីបង្កើតកូនបង្កើតចៅរាល់ថ្ងៃមានអ្នកដែលមានកម្រិតជីវភាព3ប្រភេទទី1អ្នកក្រអ្នកក្រអ្នកក្រហ្នឹងគឺអ្នកដែលធ្វើការឲ្យគេបានចំណូលតិចតួចដូចស្ដើងហ្នឹងឬក៏អ្នកបើក business តូចជាលក្ខណៈគ្រួសារនៅផ្ទះហ្នឹងបានលុយទាំងអស់ហ្នឹងយកមកទិញបំណុលទិញបំណុលទិញបំណុលអស់លុយប៉ុណ្ណឹងក៏អស់ទៅត្រឹមតែអស់ណាអត់តន់ចាប់គេទេព្រោះគាត់អត់ហ៊ានចាប់គេគាត់គ្រាន់តែទិញអស់លុយគាត់អស់ទៅអាហ្នឹងនៅគ្រោះថ្នាក់តិចប៉ុន្តែកម្រិតជីវភាពមួយទៀតអ្នកដែលមានកម្រិតជីវភាពមធ្យមឬបង្គួរនេះចឹងគេបានប្រាក់ខែ $2,000-$3,000គេអាចថាគេបានប្រាក់ខែ $2,000-$3,000ទិញផ្ទះល្វែងមួយបង់រំលោះទិញឡានមួយបង់រំលោះសុទ្ធតែទិញបំណុលឃើញទេអាហ្នឹងមិនមែនត្រឹមតែក្រទេធ្លាក់ទៅជាកញ្ចេះក្រោមក្រទៅទៀតអ្នកដែលធ្វើការអ្នកដែលធ្វើចំនួនយកមកចាយអស់លុយត្រឹមតែលុយដែលខ្លួនមានអាហ្នឹងគ្រាន់តែជាអ្នកក្រប៉ុន្តែអ្នកដែលមានចំនួន $2,000-$3,000ហើយបង្កើតបំណុលកាន់តែធំយកទៅទិញផ្ទះយកទៅទិញឡានហេបើថាសម័យនេះខ្លាចគ្រោះថ្នាក់ចរាចរណ៍យើងគ្រាន់តែទិញឡានសម្រាប់ជីកលមលមមទៅយើងគ្រាន់តែថាជួលផ្ទះនៅសិនទៅបើទិញផ្ទះគេអត់$100,000ជួលផ្ទះនៅ$300ជួលផ្ទះនៅសិនទៅទិញផ្ទះអត់$100,000ត្រូវបង់រំលោះមួយខែមិន1,000-2,000ហើយបើជួលផ្ទះនៅតែ100-200ជួលផ្ទះនៅសិនទៅយើងនៅក្មេងលហកចាំដល់យើងកសាងប្រភពទ្រព្យប្រភពចំណូលរបស់យើងបានហើយចាំយើងគិតគូររឿងនឹងតាមក្រោយមែនទេដល់ពេលអ្នកមានវិញគេរកចំណូលបានមកគេអត់យកមកទិញបំណុលទេគេអត់យកទៅបង់រំលោះផ្ទះបង់រំលោះឡានទេគេយកចំណូលដែលបានហ្នឹងយកទៅណាគេយកទៅទិញដីទុកគេយកទៅទិញបានភិហ៊ុនទុកគេយកទៅធ្វើស្រែធ្វើចំការគេយកទៅបង្កើតរោងចក្រគេយកទៅជួលអ្នកជំនាញដែលមានសមត្ថភាពយកមកបង្កើតអ្វីមួយឲ្យគេទៅតាមគោលគំនិតរបស់គេគេយកលុយហ្នឹងយកទៅបើកធនាគារយកទៅបង្កើតក្រុមហ៊ុនផលិតផលឬសេវាកម្មណាមួយដើម្បីឲ្យចំណូលរបស់គេមានកាន់តែធំថែមទៀតអាហ្នឹងយើងនិយាយអំពីការគ្រប់គ្រងលុយគឺធ្វើតាមរបៀបហ្នឹងតើណាបាទ